ខ្ញុំចាំថាធ្លាប់បានស្ដាប់រឿងនិយាយអំពីគ្រូថ្មតើពួកគេនិយាយពិតទេមនុស្សទើជាគ្រូវេទមន្តដើមនៅលើផែនដីនេះពេលមនុស្សនិងសត្វចម្លែកបានមកដល់មនុស្សទើបានបង្រៀនមនុស្សពីរបៀបជប់កំហឹងឲ្យទៅជាវេទមន្តក្រោយមកមនុស្សបានសម្លាប់ពួកគេកំហឹងគឺជារឿងដ៏គ្រោះថ្នាក់បំផុតលើលោកនេះតែបើគ្មានការគ្រប់គ្រងទេកំហឹងនឹងសម្លាប់ឯងសម្រាប់លោកជីវិតមានតែប៉ុណ្្នឹងទេសត្វចម្លែកនឹងលុយគឺតែប៉ុណ្្នឹងខាងក្រៅមានអ្វីមួយរងចាំលោកក្មេងម្នាក់នេះគឺមិនធម្មតាទេ Jennifer សម័យពីមនុស្សស្រីដែលមានវេទមន្តជាងគេក្នុងលោកនេះតើឯងមានសមត្ថភាពគ្រប់គ្រាន់ទេគេហ៊ាននេះកាលមកហើយពួកគេមករកនាងលោកមិនឲ្យរត់គេចពីជោគវាសនាព្រោះតែលោកខ្លាចនោះទេវាមកហើយតែរកការ៉ារីវីមានយាយចាយធ្វើមិនបានទេមិនថានាងជ្រើសយកអ្វីទេខ្លួនរបស់នាងនឹងសុទ្ធតែឈាម